ជម្រាបសួរសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីប្រិមត្តទូរទស្សនវិជ្ជាទីគ្រប់និងទីមេត្រីនៅពេលនេះសូមអញ្ជើញទស្សនាការផ្សាយព័ត៌មានរបស់កោរិវរហ័តដូចតទៅនាយឧត្តមសេនីយ៍សៃសុខាអញ្ជើញជាអធិបតីភាពក្នុងកិច្ចប្រជុំបូកសរុបការងារកោរិវរហ័តប្រចាំឆ្នាំ2019ទិសដៅឆ្នាំ2020នៅព្រឹកថ្ងៃទី26ខែធ្នូឆ្នាំ2019នៅសាលប្រជុំអគារសេនាធិការដ្ឋាននៃបញ្ជាការដ្ឋានកងរាជវរហ័តលើផ្ទៃប្រទេសលោកនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងរាជវរហ័តលើផ្ទៃប្រទេសបានអញ្ជើញជាអធិបតីភាពក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងារកងរាជវរហ័តឆ្នាំ2019និងផ្សព្វផ្សាយទិសដៅផែនការការងារឆ្នាំ2020បន្ទាប់ពីលោកឧត្តមសេនីយ៍តូសសម្បូធននាយសេនាធិការកងរាជវរហ័តលើផ្ទៃប្រទេសបានធ្វើសេចក្តីរាយការណ៍ពីលទ្ធផលការងារក្នុងការអនុវត្តទូនាទីភារកិច្ចក្នុងឆ្នាំ2019និងផ្សព្វផ្សាយទិសដៅការងាររួមនិងផែនការហ្វឹកហ្វឺនឆ្នាំ2020ជូនអង្គភាពរួចមកលោកនាយឧត្តមសេនីយ៍សៃសុខាបានជំរុញឲ្យកិច្ចប្រជុំធ្វើការពិភាក្សាលើរបាយការណ៍ឬមានភាពមិនច្បាស់លាស់នៅពេលត្រឡប់ទៅអង្គភាពវិញត្រូវធ្វើការកសាងផែនការសម្រាប់អង្គភាពរបស់ខ្លួនដោយប្រមូលផ្ដុំទាំងផ្នែកបូកសរុបសន្និដ្ឋានវាតម្លៃក៏ដូចជាការដាក់ចេញនៅទិសដៅនិងបានសង្កត់ធ្ងន់នៅចំណុចនីមួយៗនាយឧត្តមសេនីយ៍ក៏បានប្រាប់ទៅដល់មេបញ្ជាការដែលមានទូនាទីដឹកនាំបញ្ជាកម្លាំងដោយផ្ទាល់តាមបណ្ដារាជធានីខេត្តសាលាកោរិវរហ័តដឹងពីផែនការការងារពីរចនាសម្ព័ន្ធនិងរៀបចំបុគ្គលិកតាមជំនាញនីមួយៗលោកនាយឧត្តមសេនីយ៍សៃសុខាចង់ឲ្យមានការវិវត្តថ្មីនៅឆ្នាំ2020ក្នុងគំណាយទ្រង់កងរាជវរហ័តឲ្យមានលក្ខណៈស៊ីជម្រៅទាំងផ្នែកបុគ្គលិកដែលមានស្រាប់ដោយប្រោសប្រាសអពីលទ្ធភាពដើម្បីឲ្យការងារមានការប្រែប្រួលវិវត្តរីកចម្រើនមានការផ្លាស់ប្ដូរពីរបៀបធ្វើការដើម្បីឲ្យការងារទទួលបានលទ្ធផលកាន់តែល្អប្រសើរពីព្រោះរបាយការណ៍បានឆ្លុះបញ្ចាំងពីសមត្ថភាពបុគ្គលិកពីស្មារតីទទួលខុសត្រូវនិងឆ្លុះបញ្ចាំងពីវិជ្ជាការម្នាក់ៗយល់ដឹងនិងបង្កើនសមត្ថភាពហើយក៏ជាពេលវេលាសាកល្បងរវាងអ្នកដែលនៅធ្វើការបាននិងអ្នកដែលនៅធ្វើការមិនបានអ្នកដែលធ្វើការបាននឹងទទួលបានការកោតសរសើរលើកទឹកចិត្តត្រូវតែមានការតែងតាំងអ្នកដែលធ្វើការមិនទាន់បានមានតែបញ្ជូនទៅរៀនលោកនាយឧត្តមសេនីយ៍មេបញ្ជាការបានបន្ថែមថាក្រៅពីការងារជំនាញដែលទទួលខុសត្រូវការងារដែលត្រូវធ្វើជាបន្ទាន់និងត្រូវធ្វើជាប្រចាំនោះគឺការវឹកវើនិងអប់រំចិត្តសាស្ត្រដែលអាចសម្រេចបាននៅកិច្ចការងារស្នូលកងរាជវរហ័តដូចនេះការវឹកវើត្រូវតែមានផែនការច្បាស់លាស់រីឯការងារអប់រំចិត្តសាស្ត្រជាកិច្ចការងារដែលត្រូវធ្វើទាំងអស់គ្នាក្តាប់ជួបនៅភារកិច្ចធ្វើនៅកិច្ចការងារតាមបញ្ជានិងទូនាទីភារកិច្ចរៀងៗខ្លួនព័ត៌មានកងរាជវរហ័តដែលទូរទស្សនិកជនទៅតែបានទស្សនាពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំទាំងពីរនាក់និងក្រុមការងារសូមអរគុណសូមជម្រាបលា